សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលានេះជាកម្មវិធី សម្រាប់ព្យាបាលអ្នកជំងឺកូវីដ-19 នៅក្រៅមន្ទីរពេទ្យចាប់ព្រមិត្តជាទីមេត្រីដើម្បីការពារការឆ្លងរីករាលដាលនៃជំងឺកូវីដ-19 បុគ្គលិកVOA បានបដូរមកធ្វើការងារពីផ្ទះហើយយើងថតទុកកម្មវិធី ជាមួយនឹងលោកវិជ្ជបណ្ឌិតតាំងតៃហុងដោយតទៅប្រិយមិត្តជាទីមេត្រីគណៈពេលដែលក្រុមហ៊ុនផលិតឱសថមួយចំនួនកំពុងតែប្រញាប់ប្រញាល់ទទួលការអនុញ្ញាតដើម្បីប្រើប្រាស់វ៉ាក់សាំងដែលខ្លួនបានអះអាងថាមានប្រសិទ្ធភាពបីទប់ស្កាត់ជំងឺកូវីដ-19 នោះនាយកដ្ឋានគ្រប់គ្រងម្ហូបអាហារនិងឱសថសហរដ្ឋអាមេរិកដែលហៅកាត់ថា ថ្នាំមួយចំនួនសម្រាប់ព្យាបាលអ្នកជំងឺកូវីដ-19 នៅក្រៅពេទ្យចា៎ហើយថាតើការព្យាបាលអ្នកជំងឺកូវីដ-19នៅក្រៅពេទ្យដោយការប្រើប្រាស់ថ្នាំទាំងនោះមានថ្នាំប្រភេទអ្វីខ្លះទៅនៅរីត្រីនេះលោកវិជ្ជបណ្ឌិតតាំងតៃហុងដែលលោកជាវាគ្មិនប្រចាំខែនៃកម្មវិធី ដែលប្រើផ្លាស្មាទីអ្នកដែលឈឺអ្នកដែលឈឺកូវីដហើយកាលណាកាលណាឈឺហើយគឺថានៅក្នុងឈាមរបស់អ្នកហ្នឹងមានគេហៅថាអង់ទីកូគឺអង់បតិបៈហ្នឹងនៅក្នុងផ្លាស្មាដូច្នេះគេអាចដកយកផ្លាស្មាហ្នឹងចេញមកគេចម្រាញ់យកអង់ទីកូចេញមកគេអាចចាក់បញ្ចូលទៅក្នុងអ្នកដែលឈឺហ្នឹងគឺថាអាចជួយបានក៏ប៉ុន្តែផ្លាស្មារបៀបអង់ទីកូឬក៏អង់បតិបៈដែលយកពីផ្លាស្មាហ្នឹងគឺវាមានជាតិផ្សេងៗច្រើនច្រឡប់ច្រ
canong anticorn and mean a cheat protein. Protein the eye but card anticorn of ban tam sapatimut. Card a cap card anticorn tam sapatimut high. No high like a high time monoclonal antibody, rico on patty pat monoclonal. Monarch Luchinet on patty pat monoclonal and cuy cheer. អង្គការសុខាភិបាលមនុស្សបង្កើតមកគឺថាມັນចាំបាច់ឲ្យទៅយកពីអ្នកឈឺធ្លាប់ឈឺមកហើយគឺថាក្នុងមន្ទីរពិសោធន៍ហ្នឹងគេអាចបង្កើតអង្គការសុខាភិបាលបានហើយនៅសាធារណរដ្ឋអាមេរិកសប្តាហ៍នេះក្រសួងរដ្ឋបាលអាហារនិងថ្នាំពេទ្យគេហៅថា FDA នឹងបានអនុញ្ញាតថ្នាំពីរមុខអនុញ្ញាតគឺថាអនុញ្ញាតបណ្ដោះអាសន្នគេហៅថា EUA emergency use authorization នឹងគេឲ្យទៅក្រុមហ៊ុនថ្នាំពីរមុខពីរក្រុមទី1គឺថា Eli Lilly Eli Lilly នឹងថ្នាំឈ្មោះ Bamlanivimab monoclonal antibody នឹងឈ្មោះ Bamlanivimab គេបានអនុញ្ញាតថ្នាំនឹងឲ្យប្រើជាបណ្ដោះអាសន្ននៅថ្ងៃ 9 ខែវិច្ឆិកាក្រុមហ៊ុនទី2គឺ Regeneron Regeneron នឹងមានក្នុងនឹងមាន អង្គការ 2 មុខ លាយ គ្នា មួយ គឺ Casirinivimab មួយ ទៀត គឺ Mdevimab ក្រុមហ៊ុន នឹង បាន ទទួល ការ អនុញ្ញាត ឲ្យ ប្រើ ជា បណ្ដោះ អាសន្ន នៅ ថ្ងៃ 21 ខែ វិច្ឆិកា នឹង ដូច្នេះ សប្តាហ៍ ថ្ងៃ នឹង ឆ្នាំ ទាំង អស់ នឹង មាន ប្រើ ហើយ នៅ សហរដ្ឋ អាមេរិក គឺ ថា ទៅ តាម ពេទ្យ ទៅ តាម អី នឹង គេ អាច ប្រើ ឆ្នាំ នឹង បាន ហើយ ជា ឆ្នាំ ដែល មាន ជាតិ អង្គបច្ចុប្បន្នសុទ្ធសាតម្ដងដើម្បីដឹងជួយព្យាបាលអ្នកជំងឺដែលមានការជំងឺ ហៅថា trial clinical trial ទៅលើមនុស្សបួនរយហាសិបពីរនាក់គេចាក់សរសៃនឹងគេប្រើដូសបីដូសបីប្រភេទគឺថាដូសប្រាំពើររយដូសពីរពាន់បីរយនិងដូសប្រាំពើរពាន់មីលីក្រាមគេប្រៀបធៀបទៅជាមួយនឹងថ្នាំបន្លំគេហៅថា placebo គេរកទៅគេឃើញថា អ្នកដែលទទួលដូសពីរពាន់បីរយមីលីក្រាមហ្នឹងគឺមានប្រសិទ្ធភាពជាងគេគឺបានធ្វើឲ្យបន្ទុកវីរុសវាចុះថយលឿនជាងអីអ្នកដែលទទួលអីថ្នាំបន្លំ ជាលក្ខណៈមួយដែលបង្ហាញថាថ្នាំនឹងពិតជាមានប្រសិទ្ធភាពគោលបំណងដែលយើងចង់ប្រើថ្នាំនឹងគឺថាដើម្បីសម្លាប់វីរុសនឹងឯងដូច្នេះបានន័យថាថ្នាំនឹងអាចសម្លាប់បានហើយបាទហើយគេបានធ្វើការទីនិតតទៅទៀតគឺថាពីថ្ងៃទី2ដល់ថ្ងៃទី6គេរកទៅគឺឃើញថាក្នុងរយៈពេល 6 ថ្ងៃនឹងអ្នកដែលទទួលថ្នាំហើយ ក្នុងពេលហ្នឹងគឺថាវាមានអ្នកដែលទៅដេកពេទ្យឬក៏អ្នកដែលទៅកន្លែងពិនិត្យបន្ទប់មន្ទីរសង្គ្រោះបន្ទាន់ហ្នឹងវាតិចវាចុះច្រើនណាស់គឺថាអ្នកណាដែលបានទទួលថ្នាំគឺថាមានចំនួន 1.6% ប៉ុន្តែអ្នកដែលមិនបានទទួលថ្នាំអ្នកដែលទទួលថ្នាំបន្លំហ្នឹងតែមានរហូតដល់ 6 ពេទ្យហើយអ្នកដែលអត់បានទទួលឆ្នាំនឹងគឺថាមានចំនួនច្រើនជាងពេលដែលត្រូវការទៅពេទ្យបាទហើយឆ្នាំនឹងគឺថាមានសុវត្ថិភាពគឺថាអត់មានបញ្ហាដែលអាចប្រើបានដល់គ្មានបញ្ហាបាទលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយជាខេមរៈភាសានៃ VOA ប្រពន្ធព័ត៌មានទី2ទុកចិត្តតាំងពីឆ្នាំ1990ចា ចង់ឲ្យលោកវិចិត្រតាំងទៅហុងជួយជម្រាបជូនប្រិយមិត្តលំអិតបន្តិចពាក់ព័ន្ធជាមួយនឹងតើការប្រើប្រាស់ថ្នាំបាំឡានីវីម៉ាប់នឹង
ការមានការប្រើប្រាស់របៀបបែបណាហើយតើការប្រើប្រាស់ហ្នឹងទៅលើចំពោះមនុស្សដោយមិនដាច់ខ្លះទៅចា៎បាទក្រសួងFDA ហ្នឹងគឺគេបញ្ជាក់ច្បាស់លាស់ណាគឺថាគេអនុញ្ញាតឲ្យប្រើឆ្នាំហ្នឹងសម្រាប់តែមនុស្សដែលពេញវ័យគឺថាមនុស្សចាស់ឬក្នុងក្មេងយ៉ាងតិចប្រភេទអាយុ12ឆ្នាំហើយក្មេងហ្នឹងត្រូវទម្ងន់យ៉ាងតិច40គីឡូក្រាមដូច្នេះជាគឺថាច្បាស់លាស់ណា មនុស្សដែលគេប្រើហើយគេឲ្យប្រើក្នុងចំណោមអ្នកដែលមានហានិភ័យខ្ពស់ហើយដែលហានិភ័យខ្ពស់ហើយក្នុងការដែលជំងឺនឹងអាចคลายទៅជាធ្ងន់រហ័សគឺថាវាឈឺក្នុងចំណោមមនុស្សនឹងឈឺហើយគឺថាមិនយូរប្រហែលអ្នកនឹងមានបញ្ហាធ្ងន់បញ្ហាធ្ងន់គឺថាបញ្ហាដកដង្ហើមហើយបញ្ហាដែលធ្វើឲ្យសួតនឹង assignment ហើយក្នុងអ្នកចំណោមដែលមានអ្នកដែលមានហានិភ័យខ្ពស់នឹងចំណោមពួកនឹងគឺថាដូចជាមនុស្សដែលមានអាយុលើសពី 65 ឆ្នាំមនុស្សដែលមានជំងឺរ៉ាំរ៉ៃដូចជាជំងឺទឹកនោមផ្អែមជំងឺលើឈាមជំងឺបេះដូងជាដើមនឹងគឺថាពួកអស់ហ្នឹងឯងគេចាត់ជាអ្នកដែលដូចថាមានរោគសញ្ញាបន្តិចបន្តួចហើយ គេធ្វើតេស្តទៅឃើញមានអវិជ្ជមានកូវីដ-19 ហ្នឹងបើសិនជាអ្នកនឹងអាយុលើសពី63ឆ្នាំអ្នកនឹងមានជំងឺរ៉ាំរ៉ៃដូចជាលើសឈាមដូចជាទឹកនោមផ្អែមឬជំងឺផ្សេងៗទៀតហ្នឹងជំងឺសួតជាដើមហ្នឹងគេអនុញ្ញាតឲ្យប្រើថ្នាំហ្នឹងបានប៉ុន្តែគេត្រូវចាំឲ្យច្បាស់ថាគេអនុញ្ញាតឲ្យប្រើថ្នាំនេះចំពោះតែនៅខាងក្រៅពេទ្យទេគឺថាគេមិនអនុញ្ញាតឲ្យប្រើចំពោះមនុស្សដែលដេកពេទ្យទេបាទ ហើយចំណុចទី1គឺថាអ្នកនឹងត្រូវនៅមិនចូលដេកពេទ្យហើយទី2អ្នកនឹងនៅក្រៅផ្ទះនឹងគឺថាអុកស៊ីហ្សែនមិនចាំបាច់ប្រើអុកស៊ីហ្សែននេះពីព្រោះអ្នកខ្លះដែលនៅខាងក្រៅនោះគឺថាត្រូវការប្រើអុកស៊ីហ្សែនដោយសារជាតិអុកស៊ីកម្ពស់អុកស៊ីហ្សែននៅក្នុងឈាមនឹងវាចុះខ្លាំងពេកទោះជាមិនចូលពេទ្យក៏នៅក្រៅក៏ប្រើអុកស៊ីហ្សែនណាមនុស្សចម្ពោះនឹងគឺថាគេមិនឲ្យប្រើថ្នាំនឹងទេបាទហេតុអ្វីបានជាគេមិន
ียนดำเนียนกำลังขั้วไอ้เนี่ยเนี่ยได้ตาปลามาซึ่งดำไปจุดดอกหามพวกกรมต่างอ่อนนั่งเกี่ยหามคอดมันไอ้ปลาทรามนั่งตีปีพรัวเกี่ยดอกเตอร์เคยถ้าตีมวยปลาทรามนั่งจะพวกนั่งก็ถ้าอัดปานช่วยเลยอัดช่วยเลยอัดเงียนประหยัดไอ้ตีไอ้ตีปีมันกรอนแต่อัดช่วยด้วยก็ถ้าเบียไอ้เพื่อไอ้เนี่ยชื่อนั้นรัฐชื่อทั้งหมดจะติดไอ้นี่เชื่อและคณะจำไล่บ่าให้ดับไปบันเตอร์จริงจังปีพรัวท่าการนายยังประโจไอ้ทนายนั่งเตอร์ทนายนั่งเชื่ออังติโกการนายประโจอังติโกนั่งเตอร์จุงก้าวไปไอ้ไอ้นัตพอประชาตะวินปีพรัวการนายประโจอังติโกเตอร์เบียร์ฟื้นไอ้จีดรุ่นเลี้ยในขนมคลุนมาดูนั่งเวลาล้างการตะพูคลางหลังการนายจีดรุ่นเลี้ยแก่แต่ใส่ตะคายนั่งการนาชีรุ่นเลี้ยนั่งเวลาล้างกระปูคลางจมุนคือทำวิธีเอาเลี้ยซูดเลี้ยกระไรเซ็งๆเลี้ยขนมขนมครัวเนี่ยชื่อนั่งแบบการตะคลางจมุนยังหายบางจิตนำนั่งอายที่เอาทุนจมุนจมพูเนี่ยแต่มีระยะทุนท้อจิตพิเศษเนี่ยได้ได้แต่เนี่ยได้ตรายการออกซิเจนคลังให้นั่งเนี่ยได้ตรายการปลามาซึ่งสำหรับดอกดังหามบ่จ้าดิฉันได้คือนี่คือชีพได้ลูกไปชีพไปปลาทาในกลางมันตีแปดจ้าคือ outpatient คือมีในท่าจ้าคือมีในท่าเนี่ยได้มันมีในโรคสัญญาทุนก็ดอกถนัดได้ตรการจมนุยสุขุมันตอนเดิมตีแปดคือยังไอปลาปลาตะลือปุกกอดในบ้านคือกอดมีมันตอนมีโรคสัญญาให้กอดมันจับใบเติมมันเด็กในขนมมันตีแปดคือยังไอปลาถนัดนี่ตะลือเนี่ยจมือแตงโมบานจ้าบ้านี่ฮะเชี่ยจมน้อยหล่อบ่พอในขนมถนัดนั่นคือท่าคาพิมุนกาดานเนี่ยได้ชื่อระเบียบนั้นที่อ่อนมีเธอไอ้ที่แบบที่อ่อนเธอเสียได้จำนั้นจำตอนจะมีไอ้เงินแมนเทนจับโดยท่าดอกต่างหามันสูงฮัดคลังนั้นหรือก็ที่ธรรมดาที่จะนั่นแต่ว่าออกซิเจนในกระดองเชียมนั้นบางคืนออกซิเจนในกระดองเชียมนั้นไปจบบ้านที่จับประดามไอ้ปลาถนำพิมุนนะคนจะเลิกกินมันจำจับจำจำไปจำดอกเป็นนั่นเองวิธาขนมไอ้ที่เขาทักขนมไอ้เนี่ยมันเนี่ยเมียนจึงเมียนฉลองวิธาตื่นไกลนามวยตื่น
party tới birthday party tới cái khuôn cầm nát ai nâng tới ai miền tròn máu ai tam kỳ đám cứ tha nhẹ nâng bảo thua tới tới về chỉ miến kỳ ở miền thua ấy đấy kỳ ở tới tới đi chăm nơi tới kỳ tới thua ai quarantine ai Catalonia ai nâng tới hay chăm ở vị trí luôn này ở lấy nấy kỳ mình thua chẳng đấy cứ tha bà tha nhẹ nâng miền về chỉ miến covid cứ tha kỳ ai ai chưa rơ menu bà chân như menu nâng à lực à dụ lơ chia học sập mũi chân nắm menu nâng miền ai hà nội phải phú đại sa miền rộng rãi rai chìm xe rộng lơ chiếm dùng kiệt chiếm nó được có lộc rư chư tật nồng phám rư có chư bệ đốn chư suốt ai chế đàm nâng cứ tha phụ nâng cứ kỳ ai ao thân làm bàn hơi thân làm ní hơi đại kỳ ai trả bàn sập phụ nâng bàn ចាសសូមអរគុណលោកប្រចាំថ្នាក់ដូច្នេះលោកប្រចាំថ្នាក់អាចជួយជម្រាបជូនពាក់ព័ន្ធជាមួយនឹងឆ្នាំប្រភេទទី2ចាដែលលោកប្រចាំថ្នាក់បានមានប្រសិទ្ធភាពយ៉ាងដូចប្រតិហើយហើយការប្រើប្រាស់យ៉ាងម៉េចដែរនឹងតើប្រើប្រាស់ទៅលើជំពូកមួយមនុស្សណាមួយចាបាទក្រុមទី2គឺចេញពីក្រុមហ៊ុន ឋានៈនឹងគឺការការស៊េរីឌីម៉ាប់លេខជាមួយMD ឌីម៉ាប់ពីរហ្នឹងឋានៈនឹងគឺជាឋានៈដែលគេបានចាក់ឲ្យប្រធានាធិបតីត្រាំគេលកគាត់ឈឺបាទហើយឃើញថាបានជួយក្នុងក្នុងហ្នឹងក្នុងការធ្វើការពិសោធន៍ក្នុងការដែលគេធ្វើការសិក្សាឲ្យរបងឲ្យប្រើឋានៈនៅជំពូកមនុស្សហ្នឹងគឺថាមាន គេប្រើទៅលើមនុស្ស7%កែសិបប្រាំបួនអ្នកគេរកទៅឃើញថាជុំក្នុងចំនួនទាំងអស់ហ្នឹងអ្នកដែលទទួលថ្នាំគឺថាមានអាចជា3%ដែលអាចត្រូវការទៅដេកពេទ្យហើយឬក៏ទៅមន្ទីរសង្គ្រោះបន្ទាន់មានចំនួន3%អ្នកដែលបានទទួលថ្នាំហ្នឹងបើប្រៀបធៀបជាមួយអ្នកដែលទទួលថ្នាំបន្លំគេអាប់ placebo ហ្នឹង ពួកនឹងមានចំនួន9%បើទទួលឆ្នាំស្មើមានតែ3%ដែរត្រូវតាទៅពេទ្យឬត្រូវទៅមន្ទីរសុខភាពមិនទាន់ប៉ុន្តែបើសិនជាអ្នកដែលអត់ទទួលឆ្នាំបន្លំគឺថាមានទៅដល់9%ដូច្នេះបានន័យថាឆ្នាំនឹងវាជួយហើយទី2គឺថាគេរកបន្ទុកវីរុសដូចឆ្នាំលើកមុនហ្នឹងគឺថាឆ្នាំនេះគឺថាសម្រាប់វីរុសដែលសម្រាប់បំបត្តិវីរុសឬក៏សម្រាប់ធ្វើម៉េចកុំឲ្យវីរុសហ្នឹង វាកាត់ឡើងទៀតគេរកទៅឃើញថាបន្ទុកវារិសនឹងវាចុះដែលថ្ងៃទី7ដល់ទី7ហ្នឹងគឺថាវាចុះច្រើនដងជាងអ្នកដែលទទួលឯឋានបន្លំថាប្លេស៊ីបូឬវាប្រើគឺដាក់ដូចគ្នាយើងអត់ខុសគ្នាពីឋានមុនគឺថាប្រើបានតែនៅខាងក្រៅអ្នកដែលអត់ដូចពេទ្យហើយប្រើបានចំពោះតែអ្នកដែលគ្មានឯដែលមិនត្រូវការប្រើអុកស៊ីហ្សែន ក្រាន់តែថាឈឺតិចជួយដោយថាគ្រុនតិចជួយខអឬក៏ហើយហៀសបោឈឺស្លាក់ដៃឈឺសាច់ដុំអីតិចជួយអញ្ចឹងឈឺក្បាលអីតិចជួយប៉ុន្តែមិនត្រូវធ្ងន់ជាពិសេសគឺថាមិនត្រូវការប្រើអុកស៊ីហ្សែនគឺថាពួកហ្នឹងគេអាចប្រើថ្នាំហ្នឹងបានប៉ុន្តែគេមិនអោយប្រើថ្នាំហ្នឹងចំពោះអ្នកដែលដេកពេទ្យអ្នកដែលប្រើអុកស៊ីហ្សែនខ្លាំងឬក៏អ្នកដែលប្រើម៉ាស៊ីន สนามจุบุกที่มวยได้ให้ความเมียนประสาทเพียบเมียนสวัสดิ์เพียบโดยคืนได้บ้างเมียนในจำนวนสำคัญมวยเทียดในขนมกาปลาโมโนคลอนอันดับบอดีนั้นคือท่าเกย์มันตอนอนุญาตอัดปลาในลาวเต้ยจำนวนจงกล่าวนี้คือท่าผลใต้เกย์บ้านกระพุ้งทัวร์กาสารบองคือท่าเกย์ไอ้ปลาสนามนั้นไปบังกา ของการจีมุนการอธิษฐานแต่ในขนมเตี้ยนั้นมีมันเนี่ยชื่อมีมันเนี่ยชื่อมีผมมวยเนี่ยเตี้ยนึกเตี้ยจมูกนั้นตอนชื่อคือดามยังอันมีอะไรได้เนี่ยนั้นคือถ้าได้จำมือได้บ้างก็จำปวดเจ็บตะปันนั้นยังดังชื่อมือชื่อแต่อะไรนี้คืออาจโยปลาทำนั้นดำไปถึงจะเอาเนี่ยได้ในจมูกเนี่ยชื่อนั้นดำไปบังกา กําอ้ายเนี่ยอดชื่อนั้นเวชื่อตลอดมาวิ่งปัจจัยมันตอนเกมันตอนอนุญาตได้หลายที่กระพุ้งแต่ทัวร์กาไอสลายเชียร์ที่กระพุ้งทัวร์กาสารบองพิสัด
ប្រហែលជាបន្តិចទៀតយើងដឹងហើយថាតើនឹងបានលទ្ធផលល្អវិញមិនចំពោះអ្នកដែលបានប៉ះពាល់នឹងអ្នកជំងឺហើយប៉ុន្តែមិនទាន់ឈឺគឺថាតើថ្នាំនឹងអាចបង្ការកុំឲ្យឈឺបានឬមិនបានយើងនឹងដឹងទៅថ្ងៃក្រោយសង្ឃឹមតាមមើលទៅជាដូចមានសង្ឃឹមច្រើនបើមានសង្ឃឹមច្រើនតែជាការជឿនលឿនខ្លាំងណាស់ពីព្រោះថាវាសប្តាហ៍នេះមានច្រើនគ្នាណាស់ដែលមានគ្រួសារម្នាក់គឺហើយអ្នកទៀតទៀតក្នុងនឹងមិនទាន់ឈឺនាំគ្នាទៅភ័យពីព្រោះអត់មានធ្វើអីកើតទេមានតែរងចាំទៅប៉ុណ្្នឹងបាទឥឡូវនេះបើសិនជាឆ្នាំនេះមានប្រសិទ្ធភាពគឺថាអ្នកដែលបានប៉ះពាល់នឹងអ្នកឈឺនឹងគឺអាចប្រើឆ្នាំបានប៉ុន្តែយើងអត់ទាន់ដឹងនៅឡើយទេបាទ The Voice of America ចាសសូមអរគុណច្រើនដល់លោកប្រចាំរដ្ឋដែលបានជម្រាបជូនពាក់ព័ន្ធជាមួយនឹងក្តីរំពឹងដូចជាព័ត៌មានថ្មីៗពាក់ព័ន្ធជាមួយនឹងការរកឃើញរបស់អ្នកជំនាញដើម្បីទប់ទល់នឹងការឆ្លងជំងឺ COVID-19 សូមកុំភ្លេចថានៅអំឡុងពេលដែលយើងកំពុងតែរងចាំក្តីសង្ឃឹមនោះមកដល់ការឆ្លងរាលដាលនៃជំងឺ COVID-19 ក៏កំពុងតែរីករាលដាលខ្លាំងនៅតាមបណ្ដាប្រទេសមួយចំនួនចាប់ជាពិសេសគឺនៅក្នុងសហរដ្ឋអាមេរិកផ្ទាល់តែម្ដងដែលឥឡូវនេះត្រូវតែជាក៏កំពុងតែចូលមកដល់នៅក្នុងសហរដ្ឋអាមេរិកផងដែរចាដូច្នេះនៅទីបញ្ចប់នេះតើលោកវិចិត្រមនិតមានអ្វីជាសេចក្តីប្រាំផ្ញើបន្ថែមទៀតទៅដល់ប្រិមត្តរបស់យើងចាបាទសូមអរគុណយើងមកដល់ពេលនេះវាជិតប្រហែលមួយឆ្នាំប្លាយហើយបាទដែលយើងនាំគ្នាទប់ទល់នឹងវីរុសនេះហើយយូរយូរទៅពួកនឹងអស់កម្លាំងហត់ជាថា fatigue តាមម្នាក់ៗអស់កម្លាំងរៀងខ្លួនវាខំយូរយូរយូរទៅវាហាវបាទម្ល៉េះហើយយើងប្រហែលជាយើងស្បថ្ងៃហ្នឹងដល់ឆ្លត់ធ្វើយូរយូរទៅវាអត់ទៅណាទៅមុខទៅអីហ្នឹងយើងនាំគ្នាយើងភ្លេចខ្លួនយើងប្រហែលដូច្នេះចំណុចសំខាន់បំផុតខ្ញុំថាសូមកុំប្រហែលបាទវារីនឹងអត់តន់ទៅណាទេហើយយើងកុំឈឺពេលហ្នឹងទីព្រោះវាក់សាំងវាជិតមកដល់ហើយក្នុងរយៈពេលចែមួយខែទីខែទៀតហ្នឹងគឺថាវាក់សាំងមកដល់ហើយដូច្នេះក្នុងពេលហ្នឹងយើងនាំគ្នាខំទ្រាំចែមួយខែទីខែទៅទៀតទៅជាពិសេសគឺថាយើងត្រូវដឹងថាវារីនឹងវាឆ្លងរបៀបម៉េចបាទត្រូវដឹងឲ្យច្បាស់គឺថាវាគេដឹងថាវារឿងនឹងវាឆ្លងតាមដំណក់ទឹកដែលចេញពីសួតមកដោយសារក្អកឬក៏ដោយសារក្រដាស់ហ្នឹងហើយកាលណាទឹកហ្នឹងទឹកសបោទឹកមាត់ជាដើមហ្នឹងវាទៅប៉ះអ្នកដែលនៅចិត្តយើងហ្នឹងគឺថាវាឆ្លងហើយឆ្លងសំខាន់ផុតគឺពីមនុស្សម្នាក់ទៅមនុស្សម្នាក់ដែលនៅចិត្តគ្នាដែលហើយអ្នកដែលឆ្លងច្រើនជាងគេគឺថាអ្នកដែលនៅក្នុងផ្ទះជាមួយគ្នាហើយចំណុចសំខាន់មួយយើងត្រូវដឹងថាក្រៅពីដំណាក់ទឹកហ្នឹងគឺថាវារឿងវាអាចឆ្លងតាមខ្យល់បានឆ្លងតាមខ្យល់គឺថាជាពិសេសចំណុចសំខាន់ដែលត្រូវដឹងទាំងអស់គ្នាគឺថានៅក្នុងបន្ទប់ណាដែលបិទទ្វារជិតកន្លែងហ្នឹងគេអាចឆ្លងច្រើនជាងគេហើយឆ្លងច្រើនជាងគេដូចថាយើងទៅក្នុងទៅជួបជុំគ្នានៅក្នុងបន្ទប់មួយដើម្បីធ្វើប៉ាទីហើយដើម្បីធ្វើពិធីការជាដើមហ្នឹងកន្លែងហ្នឹងដែលវាឆ្លងហើយដូច្នេះត្រូវជៀសវាងរបៀបម៉េចកុំនៅក្នុងបន្ទប់ណាដែលយើងឆ្លងហើយដែលវាបិទទ្វារចិត្តដូច្នេះដូចថាវត្តនៅស្រុកខ្មែរយើងគេធ្វើបុណ្យគេច្រើនចូលក្នុងសាលាខ្ញុំបានពិគ្រោះរឿងហ្នឹងជាមួយកន្លែងនៅវត្តហ្នឹងគេថាសុំឲ្យគេចេញមកខាងក្រៅបាទជាការដែលចេញក្រៅហើយជាការដែលយើងតាក់ម៉ាស់ហ្នឹងសំខាន់ណាស់ហើយការដែលយើងលាងដៃឲ្យបានស្អាតសំខាន់ប៉ុន្តែការដែលយើងជៀសវាងកុំជួបជុំគ្នានៅក្នុងសាលាធ្វើម៉េចថាយើងត្រូវការចាំបាច់ជួបជុំគ្នាត្រូវជួបជុំគ្នានៅខាងក្រៅវាមិនបានមិនអាចការពារបាន 100% ទេប៉ុន្តែវាអាចបញ្ចុះហានិភ័យខ្លះបើសិនជាយើងជួបជុំគ្នានៅក្រៅហើយត្រូវតែនៅឆ្ងាយពីគ្នារហូតត្រូវតែពាក់ម៉ាស់រហូតត្រូវតែលាងដៃហើយនឹងសាប៊ូជាចាំបាច់ហើយកាលណាដែលយើងជៀសវាងបានកុំជួបជុំគ្នាវាថាយើងគួរជៀសវាងកន្លែងមួយដែលយើងច្រើននាំគ្នាហើយមិនថាមិនអីទេមិនអីទេគឺថាដែលយើងទៅធ្វើបុណ្យ birthday party birthday party ហ្នឹងគ្នាគ្រួសារតែ5 6នាក់ប៉ុន្តែអាចឆ្លងបានបាទមានរឿងដែលគេនិយាយច្រើនណាស់ដែលដដែលរឿងដដែលហ្នឹងថ្មីថ្មីនេះនៅកាណាដាមានគ្រួសារ6នាក់ហ្នឹងហើយប្តីប្រពន្ធ
ហើយបងប្អូនជីដូនមួយហើយនិងក្មួយទៅធ្វើបឺស្ដេប៉ាទីឲ្យឪពុកពីរនាក់ហើយទៅទាំងអស់គ្នាទៅថាស្រាប់ជួបជុំគ្នាមិនអីទេប៉ុន្តែស្រាប់តែក្នុងពេលហ្នឹងបងប្អូនជីដូនមួយហ្នឹងប្រពន្ធគាត់ឈឺប្រពន្ធអត់ទៅទេប៉ុន្តែគាត់ទៅប៉ុន្តែគាត់ឆ្លងរួចទៅហើយបាទហើយពេលដែលគាត់ឆ្លងហ្នឹងគាត់ដឹងខ្លួនថាគាត់ឆ្លងឯងហើយយើងកុំភ្លេចថាឆ្លង ហើយវាមានច្រើនរបៀបដែរប៉ុន្តែគេរកទៅឃើញថាឆ្លងខ្លាំងជាងគេប្រព័ន្ធគឺថារយៈពេល48ម៉ោងមុនចេញរោគសញ្ញាមួយថ្ងៃពីរថ្ងៃហ្នឹងគឺថាពេលហ្នឹងឲ្យឆ្លងជាងគេហើយតាមគេសង្ស័យថាការរបៀបឆ្លងជាងខ្លាំងជាងគេក្រៅពីការប៉ះពាល់ចិត្តគ្នាមែនតើគឺថាដោយសារអ្នកដែលឈឺហ្នឹងវាមិនទាន់មានរោគសញ្ញាជាពិសេសក្នុងរយៈពេល ថ្ងៃពីរថ្ងៃមុនដែលអ្នកនឹងមានរោគសញ្ញាពេលហ្នឹងឆ្លងជាគេប៉ាទីហ្នឹងគឺថាបងប្អូនប្រុសហ្នឹងគាត់អត់មានរោគសញ្ញាទេប៉ុន្តែប្រពន្ធគាត់ឈឺបាទប៉ុន្តែគាត់ពេលទៅប៉ាប៉ាស្ដីហ្នឹងគាត់ឈឺរួចទៅហើយប៉ុន្តែគាត់មានរោគសញ្ញាដូច្នេះសុំកុំប្រហែសបាទហើយសុំកុំមើងងាយរឿងហ្នឹងហើយកុំគិតថានៅក្នុងផ្ទះយើងធ្វើ birthday party មិនអីមិនមែនមិនអីទេបាទវាជារឿងរួចសុំជារឿងបាទជារឿងបានសុំជារឿងបាទចាសសូមអរគុណច្រើនដល់លោកប្រចាំរិទ្ធចំពោះដល់សារណែនាំម្ដងមានសារៈសំខាន់ទាំងនេះដើម្បីការពារការឆ្លងជំងឺកូវីដ-19ចាសដោយសារតែយើងអស់ពេលទៅហើយខ្ញុំសូមបញ្ចប់កម្មវិធីHello VOA តែត្រឹមនេះហើយយើងនឹងជួបគ្នាម្ដងទៀតនៅខែក្រោយចាសសូមជម្រាបលាលោកប្រចាំរិទ្ធសូមជម្រាបលាសូមអរគុណសូមប្រយ័ត្នខ្លួនបាទ